នីតិខ្មែរកម្ពុជាក្រោមចូលនៅនាងស្ដាប់ជាទីមេត្រីនៅក្នុងនីតិខ្មែរកម្ពុជាក្រោមចាប់ពីសប្ដាហ៍នេះតទៅលោកយើងសុជាមេត្តានឹងលើកយកប្រវត្តិសាស្ត្រនៅដែនដីកម្ពុជាក្រោមមកបកស្រាយជាបន្តបន្ទាប់ដោយផ្ដោតទៅលើគោលនយោបាយរបស់អាណានិគមនិយមបារាំងនៅដែនដីកម្ពុជាក្រោមចាប់ពីឆ្នាំ1859ពលគឺនៅពេលដែលពួកអាណានិគមនិយមបារាំងមកបោះទីតាំងលើដែនដីមួយនេះរហូតដល់ពេលពួកគេចាកចេញពីសហភាពឥណ្ឌូចិនទាំងស្រុងនៅឆ្នាំ1954ចាំមុននឹងឈានទៅដល់ការបរិយាយអំពីសម័យអាណានិគមនិយមបារាំងលើដែនដីកម្ពុជាក្រោមឬបារាំងហៅថាដែនដីកូសាំងស៊ីននោះលោកយើងសុជាមេត្តានឹងរាយការណ៍ជូននៅប្រវត្តិសំខាន់សំខាន់មួយចំនួនមុនការមកដល់នៃពួកអាណានិគមនិយមបារាំងនៅឆ្នាំ1859ដោយតទៅដើម្បីសិក្សាអំពីប្រវត្តិសាស្ត្រក្នុងកំឡុងសម័យកាលណាមួយនៅដែនដីកម្ពុជាក្រោមជាពិសេសប្រវត្តិសាស្ត្រមុនពេលដែលដែនដីមួយនេះត្រូវបានអាណានិគមនិយមបារាំងកាត់ទៅឲ្យស្ដេចវៀតណាមបាវដាយនៅឆ្នាំ1949គេមិនអាចកាត់ផ្ដាច់ការសិក្សាពីទំនាក់ទំនងរវាងប្រទេសកម្ពុជានិងដែនដីកម្ពុជាក្រោមបាននោះទេដោយសារដែនដីទាំងពីរនេះបានកើតចេញពីម្ដាយបង្កើតតែមួយគឺកម្ពុជាកម្ពុជាក្រោមគឺជាដែនដីរបស់ខ្មែរចាប់តាំងពីប្រជាជាតិមួយនេះបានបង្កើតនគររបស់ខ្លួនដំបូងបង្អស់នៅក្នុងសតវត្សទី1មកម្ល៉េះលុះច្រើនសតវត្សមកទៀតបើទោះជាស្ថានភាពនយោបាយក្នុងប្រទេសមានការប្រែប្រួលពីសម័យកាលមួយទៅសម័យកាលមួយយ៉ាងណាក្ដីក៏ដែនដីកម្ពុជាក្រោមមិនបានរបេះចេញពីទឹកដីកម្ពុជាឡើយយ៉ាងណាក៏ដោយទឹកដីដែលធ្លាប់សុខសាន្តនិងរុងរឿងខ្លាំងពិសេសក្នុងសម័យមហានគរបានធ្លាក់ចុះដុនដាបបន្តិចម្ដងបន្តិចម្ដងដោយសារការយាយីពីអ្នកខាងក្រៅនៅក្នុងសតវត្សទី15ពលគឺក្រោយពេលដែលក្រុងអង្គរត្រូវបានទ័ពសៀមវាយលុកនៅឆ្នាំ1431ព្រះរាជាណាចក្រដែលធ្លាប់តែរុងរឿងមួយនេះបានធ្លាក់ចុះដុនដាបបន្តិចម្ដងបន្តិចម្ដងជារៀងរហូតក្រោយមកនៅពេលដែលក្រុងលង្វែករបស់ខ្មែរត្រូវបានទ័ពសៀមដុតកំទេចនៅចុងសតវត្សទី16ទៀតនោះឥទ្ធិពលរបស់សៀមមកលើប្រទេសកម្ពុជាក៏មានកាន់តែខ្លាំងឡើងខ្លាំងឡើងប្រទេសសៀមនៅពេលក្រោយមកទៀតបានជ្រៀតជ្រែកចូលកាន់តែជ្រៅក្នុងកិច្ចការនយោបាយផ្ទៃក្នុងរបស់ខ្មែរព្រះរាជាខ្មែរមួយចំនួនត្រូវបានសៀមលើកបន្ទប់តែងតាំងឲ្យធ្វើជាព្រះមហាក្សត្រទៀតផងដោយមើលឃើញថាប្រទេសជាស្ថិតក្រោមឥទ្ធិពលកាន់តែខ្លាំងរបស់សៀមព្រះរាជាខ្មែរក្រោយៗមកទៀតក៏មានបំណងងាកទៅចងសម្ព័ន្ធភាពជាមួយអ្នកក្បែរខាងនៅទិសខាងកើតម្ដងក្នុងបំណងដើម្បីយកអំណាចរបស់មិត្តថ្មីនេះមកទប់ទល់នឹងអំណាចរបស់សៀមមិត្តថ្មីនៅទិសខាងកើតដែលព្រះរាជាខ្មែរមានបំណងចងសម្ព័ន្ធភាពជាមួយនោះគ្មាននរណាក្រៅពីវៀតណាមដែលបានលីបត្របាក់នគរចម្ប៉ានោះទេក្នុងបំណងធ្វើឲ្យចំណងមិត្តភាពរវាងប្រទេសទាំងពីរកម្ពុជាវៀតណាមកាន់តែជិតស្និទ្ធនិងដើម្បីយកអំណាចរបស់វៀតណាមមកទប់ទល់នឹងអំណាចរបស់សៀមព្រះរាជាខ្មែរព្រះបាទស្រីសរយោពណ៌បានអនុញ្ញាតឲ្យព្រះរាជបុត្រច្បងរបស់ព្រះអង្គគឺព្រះបាទជ័យជេដ្ឋាទី2ដែលឡើងគ្រងរាជបន្ទាប់ពីព្រះបិតាពីឆ្នាំ1618ដល់ឆ្នាំ1628រៀបអភិសេកជាមួយរាជបុត្រីរបស់អធិរាជវៀតណាមរាជបុត្រីនោះមានឈ្មោះថាអង្គចៅនេះប្រហែលជាយុទ្ធសាស្ត្រមួយរបស់ព្រះរាជាខ្មែរដើម្បីបន្សាបបន្តិចម្ដងបន្តិចម្ដងឥទ្ធិពលរបស់សៀមមកលើកម្ពុជាសំណួរសួរថាប្រសិនបើព្រះរាជាខ្មែរនៅពេលនោះមានជំរឿសច្រើនតើព្រះអង្គជ្រើសរើសចងសម្ព័ន្ធមិត្តជាមួយវៀតណាមដើម្បីទប់ទល់ជាមួយសៀមដែរឬទេវៀតណាមអាចមិនមែនជាជំរឿសរបស់ខ្មែរនៅពេលនោះទេប្រសិនបើព្រះរាជាលោកមានលទ្ធភាពតាក់ទងមហាអំណាចផ្សេងទៀតដែលមកពីចម្ងាយតួយ៉ាងដូចជាពួកអឺរ៉ុបជាដើម
ប្រជាខ្មែរនៅពេលនោះមិនមែនមិនដឹងថាវៀតណាមជាជាតិសាសន៍មួយដែលកំពុងធ្វើដំណើរឆ្ពោះទៅទិសខាងត្បូងស្វែងរកទឹកដីថ្មីនោះទេ។ការទន្ទ្រានលៀបត្របាក់នគរចម្ប៉ាបានទាំងស្រុងគឺជាឧទាហរណ៍ជាក់ស្ដែងស្រាប់ប៉ុន្តែការចងសម្ព័ន្ធភាពជាមួយវៀតណាមមិនមែនមានន័យថាឲ្យវៀតណាមលូកដៃចូលកិច្ចការផ្ទៃក្នុងកម្ពុជានោះទេ។គឺគ្រាន់តែចង់រក្សាតុល្យភាពអំណាចនៃប្រទេសដែលនៅសងខាងកម្ពុជាប៉ុណ្ណោះ។ហេតុអ្វីបានជាប្រជាខ្មែរមានការលំបាកក្នុងការតាក់ទងជាមួយពួកអឺរ៉ុបស្បែកសនៅពេលនោះអ្នកសិក្សាប្រវត្តិសាស្ត្រខ្មែរសុទ្ធតែបានដឹងថាក្នុងពេលដែលកម្ពុជាស្ថិតក្រោមឥទ្ធិពលរបស់សៀមច្បាស់ជាមិនសប្បាយចិត្តនោះទេប្រសិនបើសៀមដឹងថាប្រជាខ្មែរព្យាយាមឬលួចតាក់ទងជាមួយពួកអឺរ៉ុបព្រោះថាបើខ្មែរអាចតាក់ទងអឺរ៉ុបឲ្យជួយបានមែននោះសៀមនឹងមិនអាចរក្សាឥទ្ធិពលរបស់គេលើកម្ពុជាបានឡើយជាក់ស្ដែងនៅពេលដែលប្របាទអង្គឌួងផ្ញើប្រជាសារទី1របស់ព្រះអង្គទៅឲ្យប្រជាអធិរាជបារាំងណាប៉ូលេអុងទី3ក្នុងឆ្នាំ1853ករណីនេះធ្វើឲ្យសៀមក្តៅក្រហាយយ៉ាងខ្លាំងនៅពេលពួកគេដឹងថាប្រជាខ្មែរបានលួចតាក់ទងជាមួយបារាំងដោយសម្ងាត់ដោយខ្លាចប្រទេសសៀមធ្វើបាបលើខ្មែររត់តែខ្លាំងប្របាទអង្គឌួងក៏បានបោះបង់បំណងតាក់ទងជាមួយប្រជាអធិរាជបារាំងមួយរយៈពេលខ្លីតែម្ដងទៅនិយាយពីការរៀបអភិសេករវាងប្របាទជ័យយថាទី2និងរាជបុត្រីវៀតណាមអង្គចៅវិញការដែលអធិរាជវៀតណាមអនុញ្ញាតឲ្យបុត្រីរបស់ខ្លួនរៀបអភិសេកជាមួយប្រជាខ្មែរក៏មិនមែនជារឿងចៃដន្យនោះឡើយវៀតណាមក៏ចង់បានផលប្រយោជន៍ពីខ្មែរដែរហើយប្រការនេះក៏មិនមែនជារឿងចម្លែកក្នុងទំនាក់ទំនងនយោបាយនោះដែរសម្រាប់វៀតណាមចំណងអាពាហ៍ពិពាហ៍រវាងរាជវង្សខ្មែរនិងវៀតណាមមិនត្រឹមតែធ្វើឲ្យចំណងមិត្តភាពរវាងកម្ពុជានិងវៀតណាមមានភាពជិតស្និទ្ធប៉ុណ្ណោះទេវាក៏បានផ្ដល់ឲ្យវៀតណាមនូវឱកាសបង្កើនឥទ្ធិពលនយោបាយរបស់គេបន្តិចម្ដងបន្តិចម្ដងមកលើកម្ពុជាខុសពីការរំពឹងទុកចំណងអាពាហ៍ពិពាហ៍និងសម្ព័ន្ធភាពជាមួយវៀតណាមมันបានធ្វើឲ្យស្ថានភាពរបស់កម្ពុជាល្អប្រសើរជាងមុននោះទេផ្ទុយទៅវិញកម្ពុជាបែរជាផុងខ្លួនបន្តិចម្ដងបន្តិចម្ដងក្នុងអន្តៈថ្មីទៅវិញនេះវាមិនខុសអីពីព្យាយាមរត់គេចពីក្រពើនៅក្នុងទឹកមកជួបខ្លានៅលើគោកនោះឡើយមួយវិញទៀតនៅក្នុងសតវត្សទី17ប្រទេសវៀតណាមបានជួបគ្រោះទុរភិក្សដែលមួយផ្នែកធំកើតឡើងដោយសារខ្វះដីដាំដុះប្រទេសវៀតណាមនៅប៉ែកខាងជើងភាគច្រើនជាតំបន់ភ្នំនិងជាដីគ្មានជីជាតិហើយដោយសារកំណើនប្រជាជនវៀតណាមកាន់តែច្រើនឡើងច្រើនឡើងផងនោះវៀតណាមមិនអាចផ្គត់ផ្គង់អាហារគ្រប់គ្រាន់សម្រាប់ប្រជាជនឡើយដោយយកលេសថាវៀតណាមកំពុងជួបគ្រោះទុរភិក្សនិងដីមានការលំបាកក្នុងការដាំដុះរាជបុត្រីវៀតណាមអង្គចៅក៏បានស្នើទៅព្រះស្វាមីរបស់ខ្លួនខ្ចីដីខ្មែរមួយចំនួនដើម្បីឲ្យកសិករវៀតណាមមករស់នៅដើម្បីបង្កបង្កើនផលហើយសន្យាថាព្រះអធិរាជវៀតណាមនឹងសងដីទាំងនោះទៅឲ្យកម្ពុជាវិញក្នុងរយៈពេល5ឆ្នាំការដែលព្រះរាជាខ្មែរសម្រេចព្រះទ័យអនុញ្ញាតឲ្យកសិករវៀតណាមចូលមករស់នៅដាំដុះលើទឹកដីកម្ពុជាក៏ដោយសារព្រះអង្គចង់ឲ្យវៀតណាមជួយការពារឬទប់ទល់នឹងឥទ្ធិពលរបស់សៀមមកលើកម្ពុជាជាការឆ្លើយតបនឹងទង្វើសន្តោសប្រណីដែលខ្មែរមានចំពោះកសិករវៀតណាមតែផ្ទុយទៅវិញវៀតណាមមិនត្រឹមតែចង់ជួយខ្មែរប៉ុណ្ណោះទេតែបែរជាព្យាយាមរកមធ្យោបាយគ្រប់គ្រងកម្ពុជាទៅវិញហើយនៅទីបំផុតពលរដ្ឋវៀតណាមបាននាំគ្នាចូលមកតាំងទីលំនៅលើទឹកដីខ្មែរកាន់តែច្រើនឡើងច្រើនឡើងហើយមិនព្រមចាកចេញទៅវិញតាមការសន្យានោះទេបើទោះជាមានការតវ៉ាពីប្រជាជាតិខ្មែរក៏ដោយខ្ញុំយើងសុជាមេតាវត្ថុអាស៊ីសេរីភ្នំពេញចាលោកអ្នកនាងស្ដាប់ជាទីមេត្រីនៅសប្ដាហ៍ក្រោយលោកយើងសុជាមេតានឹងបន្តរៀបរាប់ពីព្រឹត្តិការណ៍ទាំងនេះបន្តទៀត